ពុកម៉ែបងប្អូនទាំងអស់តាមបណ្ដាញសង្គមFacebook និងសង្គម YouTube เนาะថ្ងៃត្រូវនឹងថ្ងៃអង្គារថ្ងៃអង្គារត្រូវនឹងថ្ងៃទី13ណាហើយចឹងពីម្សិលមិញលទ្ធផលម្សិលមិញហ្នឹងគឺលេខឲ្យបើខ្ទង់វាចូលហើយតែលេខក្របហ្នឹងក៏វាចូលដែរតែវាខុសប៉ុសណាបាទដូចជា47អីហ្នឹងគឺខ្ញុំឲ្យខុសប៉ុសសម្រាប់ខ្ញុំខ្ញុំឲ្យសមាជិកគឺក៏ត្រូវដែរតែស៊ីមួយលេខស៊ីមួយលេខតែលេខធូបសំណាងនៃលេខធូបរបស់យើងអញ្ចឹងបងប្អូនដូចខ្ញុំបានបញ្ជាក់ពីមុនវីដេអូមុនមុនតម្រុយដែលខ្ញុំចែកជូនហើយនឹងលេខធូបដែលខ្ញុំបានប្រកាសមុនមុនចាខ្ញុំថាបើខ្ញុំមានពេលខ្លះខ្ញុំដាក់ caption ណាចំណងជើងខ្ញុំដាក់ថាបើមិនជឿសូមកុំប្រមាថលេខកូនកុមារទេពយើងយើងគិត100លេខឬក៏1000លេខវាមិនអាចល្អឥតខ្ចោះតែអត្តភាពនៃការចូលរបស់គាត់ដូចប្រហែលថ្ងៃមុនឃើញទេ3លេខចូលចង់រាល់ថ្ងៃ2លេខចូលសឹងតែរាល់ថ្ងៃជួនកាលស៊ីមួយលេខ2លេខទេហើយជួនកាលបងប្អូនខ្លះក៏គាត់ជឿលើអបិយជំនឿជឿលើកូនកុមារទេពគាត់លេងតែលេខកូនកុមារទេពទេអ្នកខ្លះក៏គាត់ជឿលើខ្ញុំបាទដែលធ្វើមានបទពិសោធន៍យូរហ្នឹងក៏គាត់យកតែលេខខ្ញុំទៅលេងដែរហើយទោះបីខ្ញុំបាត់3ឆ្នាំ4ឆ្នាំក៏គាត់ដូចខ្ញុំទៅបញ្ជាពីជំងឺអញ្ចឹងក៏គាត់នៅតែស្វែងរកខ្ញុំដែរអញ្ចឹងវាសំខាន់លើមនុស្សដែលធ្វើឲ្យគេមានទំនុកចិត្តណាអ្វីក៏ដោយយើងធ្វើឲ្យតែល្អធ្វើឲ្យគេមានទំនុកចិត្តវាមិនបិទច្រកមិនបិទផ្លូវរបស់យើងទេ សម្រាប់ដែលយើងធ្វើដែលទទួលលទ្ធផលមួយផ្លេតនេះហើយគឺដែលធ្វើឲ្យយើងបិទច្រកបិទផ្លូវរបស់យើងបានហ្នឹងអញ្ចឹងចូលមកដល់ថ្ងៃនេះណាអ្នកខ្លះក៏គេគាត់គិតថាថ្ងៃអង្គារគឺជាថ្ងៃរឹងតែបើចំពោះខ្ញុំថ្ងៃអង្គារដូចជាមានរាសីថ្ងៃអង្គារហ្នឹងណាអញ្ចឹងបងប្អូនអាចស្រឡាញ់ខ្ទង់ណាស្រឡាញ់ខ្ទង់ដែលខ្ញុំដាក់ហ្នឹងក៏ជ្រើសរើសយកទៅឬក៏ស្រឡាញ់លេខក្របក៏ជ្រើសរើសយកទៅតម្រុយគឺខ្ញុំបានដាក់នៅខាងលើហ្នឹងណានៅខាងក្រោមហ្នឹងឯសម្រាប់លេខធូបបើថ្ងៃនេះអាខាងលើវាលុបណាខ្ញុំសូមបញ្ជាក់ប្រាប់បងប្អូនបន្តិចអាខាងលើ3លេខវាមានលេខ4និងលេខ5លេខ0អញ្ចឹងយើងលេង450គុណណាសម្រាប់ពីរលេខគឺវាមានលេខ1និងលេខ9អញ្ចឹងយើងលេង1991ទៅណា1991ណាស្រឡាញ់លេខធូបក៏យកលេខធូបទៅឯបើសិនជាបងប្អូនចង់ចូលក្រុមរបស់ខ្ញុំក៏អាច chat មកថាលោកគ្រូខ្ញុំសូមចូលក្រុមផងដើម្បីជជែកលេងដើម្បីឲ្យមានភាពស្និទ្ធស្នាលជាមួយលោកគ្រូដើម្បីឲ្យមានភាពស្និទ្ធស្នាលជាមួយនឹងបងប្អូនឬក៏បងប្អូនអាចយល់សុបិនលេងតាមសុបិនរបស់បងប្អូនអញ្ចឹងអីទៅណាតែអត្តភាពនៃខ្ញុំឲ្យបងប្អូនខ្ញុំសូមបញ្ជាក់ឲ្យបញ្ជាក់ទៀតណាលេខដែលខ្ញុំឲ្យបើអត់ចេញថ្ងៃចាំចាក់យប់តែបើចេញថ្ងៃហើយអញ្ចឹងយើងមិនបាច់លេងទាំងងប់ងុលទេយើងទុកលុយសម្រាប់ទិញអីបរិភោគជាមួយនឹងក្រុមគ្រួសាររបស់យើងឲ្យសប្បាយតិចទៅណាឲ្យគេថាមានលុយឈ្នះដើម្បីហូបឆ្ងាញ់ទៅណាបាទអឺពាក្យហ្នឹងគឺខ្ញុំនិយាយដដែលដដែលទេនិយាយសឹងថាចូល10ឆ្នាំហើយនិយាយតែពាក្យហ្នឹងណាឯបងប្អូនខ្លះក៏គាត់ស្ដាប់សឹងថាជ្រិញតិចណាបាទគាត់ស្គាល់ណាហើយមួយទៀតណាបើបងប្អូនអាចចូលគោរពក៏ចូលគោរពទៅបងប្អូនចង់ add មក Telegram ខ្ញុំគឺ010547979ហ្នឹងណាអាច add មកបាទហើយចង់បានលេខផ្ទាល់ពីខ្ញុំក៏អាចតំណតំណងទៅតាម chat មកណាឬក៏ចង់ចូលគោរពដើម្បីជជែកគ្នាលេងក៏បានដែរណាបាទអញ្ចឹងមានតែប៉ុណ្្នឹងទេហើយក៏ជូនពរនៅក្នុងថ្ងៃនេះដែរជួបតែសំណាងល្អសុខភាពល្អស៊ីទទួលទានមានបានទាំងអស់គ្នាណោះបាទអរគុណច្រើនសូមឲ្យហេងហេងថ្ងៃនេះបន្តទៀតបាទ។